Soom po mai bong phoon che pi subscribe nang sinya rup kandang dam bai tu ban nau horosa prom tang ka tu tie chmuok chmat tang ok khnie che rieng rot thngai chmat soom thua ka lamon kai krob nang chamrieb su to dal a lo lok srey ne ning kanya nang prayamit po mai bong phoon tu tesana chun ok khnie che ti korop nang che ti rap an ban nak knong thngai ni jeung vel chuop khnie ba sa che thmey mdon tiet te ne nak knong niti harasa pacham thngai chnam therapy ban nou li thngai prohoh bat keu ti bat 30 khai thnu chnam 2021 trou nang thngai 11 roy khai mekase chnam chlou trai sak putta sakrai 2565បាទនៅក្នុងថ្ងៃប្រនីផងដែរដែលជាថ្ងៃពុកម៉ែបងប្រកបការងារទាំងអស់គ្នាសូមជូនពរឲ្យអរនេះទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារវៃៗទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែមកភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរបានវិញនោះទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសាទាំងអស់គ្នាមានផលបញ្ហាណាមួយកើតឡើងនោះឡើយហើយនៅក្នុងមួយថ្ងៃនេះផងដែរអស់លោកនេះទីកើតនៅក្នុងឆ្នាំជូតឆុងនៅឆ្នាំមមីឆ្នាំតាំងពីនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការល្អប្រសើរបំផុតបើមានបញ្ហាអាក្រក់ណាមួយមកបៀតបៀនយាយីនោះទេតែមកភាពជោគជ័យល្អប្រសើរហើយនៅក្នុងថ្ងៃនេះផងដែរទវាចរវិញនោះគឺថនត្រង់ជើងទេវតាឲ្យរឹសមួយថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួយប្រែរកស៊ីភិឧនអ្វីមួយគឺល្អប្រសើរមកមានផលលំបាកបញ្ហាណាមួយមកបៀតបៀនយាយីរែងស្ទេនោះទេតែមកភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដោយសំមួយដមមានផលអក្រក់ណាមួយមកបៀតបៀននោះទេតែបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាមកជាបន្តមកទីនេះតើជួបការមើលក្បួនទិសវិញម្ដងក្នុងការជាដំណើរប្រកបមុខរបររកស៊ីជិញដូរទីជាទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាផងដែរនោះនៅក្នុងវេលាថ្ងៃប្រហែលនេះសូមពងម៉ែពូទូទាសនិជនអស់គ្នាធ្វើដំណើរកំសាន្តប្រកបការងារសូមប្រកាន់យកទិសអាគ្នេយ៍គឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកអ្នកមិនគួរចោលយត្រាទៅទិសបុពីឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយមកជាបន្តមកទីនេះតំណាងជាពូកែមើលក្បួនទំនាយចៃឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីទទួលបាននៅជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អសុខសុខភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងមួយថ្ងៃប្រហែលនេះសូមបងប្អូនធ្វើការអង្គុយបាទទៅទិសអេសានទៅមានជោគជ័យនិងសំណាងល្អបន្តមកលោកនេះបែរមុខត្រកទិសអាគ្នេយ៍ទៅមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះតំណាងជាពូកែមើលក្បួនការកបាតយាមក្រឡាដែលលោកបរានបានចងក្រងក្បួនយាមក្លានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាដំណើរប្រកបការងាររកស៊ីជញ្ដូរទីជាទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យវិកលសំណាងល្អសុខសวัสดิភាពទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃបរិនេះសូមអរអ្នកធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមក្លានេះដូចតទៅជាពូកែជាដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងាវដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោងបាទផ្នត់សូនមានន័យថាតទេសូនឈឹងលោកអ្នកធ្វើអ្វីមួយមិនជប់គ្រោះឡើយហើយលោកអ្នកក៏មិនជប់នៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះជាពូកែជាដំណើរម៉ោងពេញពលឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 បាត់គឺជាម៉ោងបាទផ្នត់សូនមានន័យថាតទេសូនឈឹងលោកអ្នកធ្វើអ្វីមួយមិនជប់គ្រោះឡើយហើយលោកអ្នកក៏មិនជប់នៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះជាពូកែជាដំណើរម៉ោងបាទថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោង 02:00 មានន័យថាជាម៉ោងសុខសាន្តរកការប្រកបកិច្ចការងារវៃៗទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តបងប្រាថ្នាទាំងអស់គ្នាជាពូកែជាដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 បាទគឺជាម៉ោង 01:00 មានន័យថាជាម៉ោងគ្រោះការចលនាប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរបំផុតមិនមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែមកភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានអស់គ្នាមានផលអាក្រក់កើតឡើងនោះឡើយ
បន្តមកទីនេះចំណងអលនេនិកានៅក្នុងឆ្នាំឆ្លូវជោគជ័យតរិស័យរបស់អលនេនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះដែលសារដួងរិស័យរបស់អលនេបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីក៏ដោយមិនសូវឆ្លើយតបដោយសេចក្តីប្រាថ្នានោះឡើយបើជាលោកអ្នកប្រកបមុខរបររកស៊ីជីងដូរបើទោះបីជីងដូរតិចតិចឆ្ងាយការរកផលកម្រៃជួបនៅកែលំបាកហើយពិសេសឱកាសប្រយ័ត្នអំពីប្រុងប្រយ័ត្នប្រយែងអំពីអ្នកដទៃ
បាទជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំម្មែជោគជ័យតរិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះលោកសិស្សរបស់អលនីបានធ្លាក់ស្រុតចុះមកគ្នាមានផលអាក្រក់បៀតបៀននោះទេសូមបងប្អូនកុំភ្លេចខមមិនលេខសំណាងលេខ 9 កែវ 95នៃលេខសំណាងហុងស៊ុយលបប្រសាទទាំងអស់គ្នាបាទជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំម្មែ
ដំណើរជីវិតរបស់លោកអ្នកឃើញថាជួបនៅលើបញ្ហាកំណត់ផ្លូវរដេរដប់បន្តិចដូច្នេះហើយទៅបីលោកអ្នកធ្វើអ្វីក៏ដោយតែងតែជួបនៅបញ្ហាមិនល្អយយីផងបើជាលោកអ្នកប្រកបមុខរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះវិញពុំសូវកកបទេគឺលៀបហេងច្រើនមកហួយឬហោះរំលងចេញហើយការធ្វើដំណើរទីជិតទីឆ្ងាយជួបប្រយ័ត្នអំពីការជួយយកកសាគេព្រោះច្រើនយកគុណមកបដូរជាទោវិញតែប៉ុណ្ណោះរេបញ្ញាសនៈប្រស្រីកំឡោះក្រមុំជួបរឿងរ៉ាវប្រទាំងប្រទើនៅមានការចាប់កំហុសគ្នាច្រើនផងដែរធ្វើឲ្យលោកនាងមិនសូវត្រូវរកគ្នានោះទេទាមទារមានការប្រុងប្រយ័ត្នប្រយែងឲ្យបានខ្ពស់ទៅពីការឡោបសាទាំងអស់គ្នាជាបន្តមកទីនេះចំណល់អឡូនីដកើនៅក្នុងឆ្នាំចជោគជ័យតរិស័យរបស់អឡូនីនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដួងរស័យរបស់អឡូនីបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមានផលលំបាកបញ្ហាណាមួយមកបៀតបៀនយាយីរែងស្ទះនោះទេតែបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរទីជាទីឆ្ងាយគឺជួបតែស្រីសុខផ្សេងផ្សានដោយសំមួយដងមានបញ្ហាណាមួយមកពីបៀននោះទេតែមានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរជួបតែស្រីសុខផ្សេងផ្សានដោយសំមួយដងមានផលលំបាកណាមួយមកពីបៀននោះទេតែមានភាពជោគជ័យកកបល្អប្រសើរគួរឲ្យទីកក់ខ្នៅហើយសូមបងប្អូនតោះគ្នាខមមិនលេខសំណាងលេខ168ដែលជាលេខសំណាងហុងស៊ុយល្អប្របីទាំងអស់គ្នាមកជាបន្តមកទីនេះចំណងបងប្អូនទទួលសនុចំណងគ្នាដឹកកើនៅក្នុងឆ្នាំកុលជោគជ័យតរិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាឡជីមកភ្ជុំនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនេះមានការរីកចម្រើនលូតលាស់សន្សឹមសន្សឹមទៅមុខឥតមានថយក្រោយទេដូច្នេះហើយទៅបីលោកនេះធ្វើអ្វីក៏ដោយតែទទួលផលល្អផ្លែផ្កាគួរទីពេញចិត្តផងហើយការបកបមុខរបររកទទួលទាននានាទទួលផលល្អបង្គួរប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទើបបានជោគជ័យចំណែកឯការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើររីលៀបស្ការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នះនិរតីចំណែកបញ្ញាសនប្រស្រីត្រូវតោមានការជាអាស្រ័យគ្នាបានច្រើនទៅពីការឡោប្រសើរបំផុតមានឧបសគ្គណាមួយមករីស្ទេនទេសូមបងប្អូនកុំភ្លេចខមមិនលេខសំណាងលេខ997ដែលជាលេខសំណាងហុងស៊ុយឡោប្រសើរទាំងអស់គ្នាមកប្រមត្តបងប្អូនទទួលសនិទ្ធជនអស់គ្នាទីនេះបានតំណាងស្ដាប់នៅការទូទាយនៅអំពីនីតិហរស័ព្ទប្រចាំថ្ងៃឆ្នាំទី12ជាមួយយើងខ្ញុំបានចាប់សពគ្រប់ហើយហើយយើងខ្ញុំក៏សូមជូនពរបួងសួងទៅដល់គ្រប់ទុក្ខសក្ដិផលនិពួននៅមាននៅក្នុងលោកទេវតាឆ្នាំថ្មីព្រះអង្គគ្រប់ព្រះអង្គសូមតាមថារាសាអលនីដែលកើតនៅក្នុងឆ្នាំទាំង12ក្នុងឱកាសឆ្នាំថ្មីនេះតទៅសូមឲ្យជួបតែសេចក្តីសុខសំណាងល្អរកស៊ីមានបានសុខសวัสดิភាពក្នុងការធ្វើដំណើរការរកស៊ីជួញដូរទីជិតទីឆ្ងាយនៅបានលទ្ធផលល្អប្រសើរទាំងអស់គ្នាឥឡូវនេះយើងសូមបញ្ចប់ត្រឹមតែព្រះខ្ញុំបាទសូមអរគុណសូមគោរពលា